សិក្សាទាំងអស់គ្នាសូមស្វាគមន៍មកកាន់ KH English Class ថ្ងៃនេះយើងមកសិក្សាអំពីពាក្យ have ហើយនឹងពាក្យ have got នៅថ្ងៃនេះគឺយើងទាំងអស់គ្នាអត់ប្រៀបធៀបទេប៉ុន្តែយើងមកសិក្សាអំពីពាក្យថា have ហើយនឹង have got ថាតើ have ហើយនឹង have got គេប្រើវាយ៉ាងដូចម្ដេចខណៈពេលពាក្យទាំងពីរនេះវាមានអត្ថន័យថាមានឥឡូវខ្ញុំឧទាហរណ៍ថា I have a computer or I have got a computer តោះបើសិនបើចង់ដឹងថាវានឹងប្រើយ៉ាងដូចម្ដេចឥឡូវយើងក៏លេខទៅមើលកាន់ទម្រង់នៃការប្រើប្រាស់វាថាតើប្រយោគស្របយើងគួរតែរៀបប្រយោគបែបណាប្រយោគបដិសេធរៀបប្រយោគបែបណាហើយប្រយោគសំណួរគួរតែរៀបប្រយោគបែបណាតោះឥឡូវយើងមកក៏លេខមកមើលប្រយោគស្របវិញម្ដងថាតើយើងគួរតែប្រើ have ហើយនឹង have got បាននៅទីតាំងកន្លែងណាប្រសិនបើយើងរៀបចំជាប្រយោគអញ្ចឹង have ហើយនឹង have got គឺយើងប្រើបន្ទាប់ពី subject ដែលយើងហៅថាប្រធានអញ្ចឹង subject plus have ឬមួយក៏ have got plus object or complement object គឺជាកម្មបទ complement មានន័យថា clear បំពេញន័យឲ្យប្រយោគនឹងស្ដាប់បានមានអត្ថន័យគ្រប់គ្រាន់អញ្ចឹងយើងមកឧទាហរណ៍ទាំងអស់គ្នា I have got brown eye or we can say you we they have or have got brown eye ខ្ញុំមានភ្នែកពណ៌ត្នោតប៉ុន្តែបើប្រធានយើងបរិះទី3ឯកវចនៈយើងប្រើវាជាមួយនឹង has ឬមួយក៏ has got មក he has got brown eye or he has got brown eye or he has brown eye he she it យើងអាចប្រើជាមួយនឹង has ឬមួយក៏ has got បានអញ្ចឹងនេះគឺជាប្រយោគស្របឥឡូវយើងក៏លេខទៅមើលប្រយោគបដិសេធវិញម្ដងសម្រាប់ប្រយោគបដិសេធវិញគឺ have ឬមួយក៏ have got យើងបំលែងវាទៅជាប្រយោគផ្សេងគ្នាពីរទៀតបានអញ្ចឹងខ្ញុំដាក់ subject ខ្ញុំដាក់ពាក្យថា not have ឬមួយក៏ have got ចុងក្រោយ object ឬមួយក៏ complement ដូចគ្នាអញ្ចឹងប្រសិនបើយើងនៅតែបន្តចង់ប្រើពាក្យ have នៅពេលដែលទៅជាប្រយោគបដិសេធគឺយើងប្រើ don't នៅពីមុខ have ប្រសិនបើប្រធានរបស់យើងគឺយើងប្រើជាមួយនឹង I you we they អញ្ចឹងយើងអាចប្រើបានថា I don't have brown eye you don't have brown eyes we don't have brown eye or they don't have brown eye ប៉ុន្តែនៅក្នុងនោះដែរប្រសិនបើយើងអត់ចង់ប្រើពាក្យ have ទេយើងចង់ប្រើពាក្យថា have got អញ្ចឹងយើងអាចប្រើ don't have ទៀតទេគឺយើងប្រើ haven't got អញ្ចឹង I haven't got brown eye you haven't got brown eye we haven't got brown eye and they don't have got brown eye ឥឡូវយើងទៅមើលប្រធានបរិះទី3ឯកវចនៈវិញម្ដងអញ្ចឹងបើសិនបើយើងនៅតែបន្តចង់ប្រើពាក្យ have យើងអាចបដូរ don't ទៅជា doesn't ដោយសារតែបរិះទី3ឯកវចនៈអញ្ចឹង he doesn't have brown eye she it doesn't have brown eye ប៉ុន្តែប្រសិនបើក្នុងនោះយើងអត់ចង់ប្រើពាក្យ have ទេយើងចង់ប្រើពាក្យ have got អញ្ចឹងយើងអាចប្រើមក he hasn't got brown eye she ឬមកក៏ it hasn't got brown eye អញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើប្រាស់តាមវិធីនេះបានប្រសិនបើមានចម្ងល់អាច comment នៅខាងវីដេអូខាងក្រោមឥឡូវយើងក៏លេខមកមើលទម្រង់ជាប្រយោគសំណួរវិញម្ដងអានេះគឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាអំពីពាក្យ have អញ្ចឹងបើសិនបើអ្នកទាំងអស់គ្នានៅតែបន្តចង់ប្រើពាក្យ have នៅក្នុងប្រយោគសំណួរសូមអ្នកទាំងអស់គ្នាសួរសំណួរដែលផ្ដើមឡើងដោយពាក្យ do ឬមួយក៏ does បន្តមកទៀតអ្នកទាំងអស់គ្នាដាក់ subject អ្នកទាំងអស់គ្នាដាក់ពាក្យ have ហើយ object ឬមួយក៏ complement ហើយចុងក្រោយ question mark មកអញ្ចឹងឥឡូវបើសិនបើប្រធានរបស់ខ្ញុំបរិះទី1ឬមួយក៏បរិះទី2ឯកវចនៈឬមួយក៏ពហុវចនៈក៏ដោយគឺខ្ញុំប្រើពាក្យហ្នឹងគឺជាមួយនឹង do មានន័យថាប្រយោគសំណួរនេះគឺជាប្រយោគសំណួរដែលឆ្លើយមកវិញដោយចម្លើយខ្លី yes ឬមួយក៏ no អញ្ចឹង do យើងប្រើជាមួយនឹង I you we they do I do you do we do they have brown eye do I have brown eye កន្លែងនេះមានន័យថាយើងអត់ដឹងថាខ្លួនឯងផ្នែកពណ៌ត្នោតដែលយើងសួរគេដោយប្រើប្រធានរបស់យើងអញ្ចឹង do I have brown eye តើខ្ញុំមានផ្នែកពណ៌ត្នោតមែនទេអូខេអញ្ចឹងសម្រាប់ចម្លើយឆ្លើយមកវិញអ្នកទាំងអស់គ្នាសូមឆ្លើយតាមវិធីខាងក្រោមរបស់ខ្ញុំនេះ
បើសិនបើយើងឆ្លើយយល់ស្រប yes ចុចកន្លែងនេះមានន័យថាអ្នកទាំងអស់គ្នាគួរតែដាក់ប្រធានបើគេសួរ you ឆ្លើយមកវិញដោយ you បើគេសួរ we ឆ្លើយដោយ we បើគេសួរ they ឆ្លើយដោយ they អញ្ចឹងកន្លែងនេះប្រសិនបើគេសួរ I អ្នកទាំងអស់គ្នាបដូរពី I ទៅជា you do I have brown eye យើងឆ្លើយមកវិញថា yes you do អ្នកទាំងអស់គ្នាអត់អាចឆ្លើយថា yes I do បានទេបើប្រធានយើង I យើងឆ្លើយមកវិញដោយ do បើគេសួរយើងដោយ you ឆ្លើយមកវិញដោយ I នៅកន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាក៏លេខមកមើលបន្តទៀតអញ្ចឹង do I have brown eye yes you do ប្រសិនបើយើងអត់មានផ្នែកពោលថ្នោតទេគេនឹងឆ្លើយពាក្យថា no ឲ្យគេ no you don't do you have brown eye ប្រសិនបើប្រធានគេសួរ you do you have brown eye yes I do ប្រសិនបើគេឆ្លើយ no I don't អូខេតោះឥឡូវអ្នកទាំងអស់គ្នាទៅមើលប្រយោគសំណួរជាមួយនឹងបរិបទទី3ឯកបច្ចនៈវិញម្ដងយើងប្រើ he she it បន្ទាប់ពីពាក្យថា does អញ្ចឹង does he does she does it have brown eye ចម្លើយឆ្លើយមកវិញប្រសិនបើឆ្លើយ yes does he have brown eye yes he does ប្រសិនបើគេឆ្លើយ no he doesn't អញ្ចឹងកន្លែងនេះមិនមែនអ្នកទាំងអស់គ្នាឆ្លើយ yes I do ផង I does ផងអត់បានទេអញ្ចឹងអានេះខ្ញុំដាក់ញែកជា2ហើយប្រសិនបើយើងប្រើជាមួយនឹង subject ខាងលើគឺយើងប្រើ do ឬមួយក៏ don't ប្រសិនបើយើងប្រើជាមួយ subject ខាងក្រោមយើងប្រើ does ឬមួយក៏ doesn't ឥឡូវយើងក៏លេខទៅមើលវិញម្ដងបើយើងអត់ចង់ប្រើ have យើងចង់ប្រើ have got តើសំណួរយើងនឹងសួរបែបណាប្រសិនបើយើងចង់ប្រើ have ឬមួយក៏ has got យើងសួរសំណួរតាមទម្រង់បែបនេះបានអញ្ចឹង have ឬមួយក៏ has plus subject plus got plus object complement ហើយ question mark នៅពីក្រោយអញ្ចឹងឥឡូវយើងក៏លេខទៅមើល have តែយើងអាចប្រើជាមួយ subject អីបានហើយប្រយោគនេះគឺអត់មាន do ឬមួយក៏អត់មាន does ទេគឺមាន have ផ្ដើមឡើងជាប្រយោគសំណួរហើយវាក៏ជាប្រយោគ short answer ដែរបើយើងសួរសំណួរបែបនេះគឺឆ្លើយមកវិញដោយចម្លើយខ្លី yes ឬមួយក៏ no ប៉ុន្តែនៅក្នុងលក្ខខណ្ឌនេះគឺយើងសួរដែលប្រើ have ឬមួយក៏ has ហើយយើងមានពាក្យថា got អញ្ចឹង have I got have you got have we got have they got brown eye អូខេប្រសិនបើយើងមានផ្នែកពោលថ្នោតយើងឆ្លើយទៅវិញ yes you have នេះបើយើងសួរសំណួរណា have I got brown eye តើខ្ញុំមានផ្នែកពោលថ្នោតមែនទេអញ្ចឹងយើងឆ្លើយថា yes you have ដូចខ្ញុំបានប្រាប់ខាងដើមថាប្រសិនបើគេសួរ I ឆ្លើយមកវិញដោយ you ប្រសិនបើគេសួរ you ឆ្លើយមកវិញដោយ I ក្រៅពីនោះបើគេសួរអ្វីឆ្លើយ subject បែបនោះមកអញ្ចឹងគេសួរថា have I got brown eye yes you have no you haven't បើគេសួរថា have you got brown eye yes I have no I haven't អូខេតោះឥឡូវប្រសិនបើប្រធានរបស់យើងជាបរិបទទី3ឯកបច្ចនៈវិញអញ្ចឹងប្រយោគសំណួរនៅតែបន្តពាក្យ have ឬមួយក៏ has អញ្ចឹងយើងប្រើពាក្យ has នៅខាងដើម has he got brown eye sorry អ្នកទាំងអស់គ្នា he ឬមួយក៏ she កន្លែងនេះអត់អាចទៅសៀអក្សរធំបានទេបាទអញ្ចឹងយើងបដូរវាមកអក្សរតូចវិញមក has he got brown eye or has she got brown eye or has it got brown eye yes he has no he hasn't បើគេសួរ she yeah she has no she hasn't អូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់ have has ឬមួយក៏ have got has got នៅក្នុងប្រយោគស្របបដិសេធហើយនឹងសំណួរបានប្រសិនបើមានចម្ងល់អ្នកទាំងអស់គ្នាអាច comment តាមវីដេអូខាងក្រោមឥឡូវយើងក៏លេខមកមើលអំពីការប្រើប្រាស់វាវិញម្ដងថាយើងប្រើប្រាស់វាបានយ៉ាងដូចម្ដេចប្រសិនបើយើងចង់ប្រើប្រាស់ has ឬ has have ឬមួយក៏ has got ឬមួយក៏ have got ហ្នឹងតោះឥឡូវយើងមើលពីរបៀបនៃការប្រើប្រាស់វិញម្ដងឥឡូវខ្ញុំដាក់ការប្រើប្រាស់មួយខ្ញុំដាក់ឧទាហរណ៍ឲ្យមួយតោះឥឡូវយើងក៏លេខមកមើលពីការប្រើប្រាស់ have ឬមួយក៏ has got have got ឬមួយក៏ have got have ឬមួយក៏ have got អូខេតោះ have or have got to talk about things we possesses អញ្ចឹងយើងនិយាយអំពីវត្ថុទាំងឡាយណាក៏ដោយដែលវាជាកម្មសិទ្ធិយើងផងឬមួយក៏វាមិនមែនជាកម្មសិទ្ធិយើងអញ្ចឹងពាក្យ
have ឬមួយក៏ have got គឺបកប្រែថាមានអញ្ចឹងពាក្យថាមានហ្នឹងគឺគេបង្ហាញអំពីកម្មសិទ្ធិអញ្ចឹងទោះបីជាកម្មសិទ្ធិរបស់យើងក៏ដោយមិនមែនជាកម្មសិទ្ធិរបស់យើងក៏ដោយយើងអាចប្រើប្រាស់ពាក្យ have ឬមួយក៏ have got បានឥឡូវយើងឧទាហរណ៍កលេសមកមើលប្រយោគនេះ we have ឬមួយក៏ we have got a bicycle ពួកយើងមានកង់ she has got some money នាងមានលុយយើងអាចប្រើប្រាស់ទាំង have got បាន Sana doesn't have ឬមួយក៏ Sana hasn't got a phone Sana អត់មានទូរស័ព្ទទេអញ្ចឹងឃើញអត់របៀបនៃការប្រើប្រាស់ខ្ញុំចង់ប្រើប្រាស់ doesn't have ក៏បានខ្ញុំចង់ប្រើប្រាស់ពាក្យ hasn't got ក៏បានអញ្ចឹងអ្នកទាំងអស់គ្នាសូមមើលមួយកន្លែងនេះប្រសិនបើយើងអត់ដឹងពីរបៀបនៃការបង្កើតប្រយោគតោះអញ្ចឹងទី1គឺយើងនិយាយអំពីកម្មសិទ្ធិទោះបីជាមានក៏ដោយមិនមានក៏ដោយតោះឥឡូវយើងមើលរបៀបនៃការប្រើប្រាស់ have got ឬមួយក៏ have ទាំងអស់គ្នានៅចំណុចនេះគឺគេថាយើងប្រើប្រាស់ have ឬមួយក៏ have got គឺ to describe people មានន័យថាគេពណ៌នាអំពីបុគ្គលិកលក្ខណៈរបស់មនុស្សអញ្ចឹងថាតើមនុស្សនឹងមានសក់យ៉ាងម៉េចមានផ្នែកយ៉ាងម៉េចមានកម្ពស់កម្ពស់យ៉ាងម៉េចហ្នឹងគឺគេពណ៌នាពីបុគ្គលិកលក្ខណៈរបស់មនុស្សហើយឥឡូវគេលេខទៅឧទាហរណ៍ទាំងអស់គ្នា I have ឬមួយក៏ I have got short hair ខ្ញុំមានសក់ខ្លីMy sister has got a brown eyes បងប្អូនស្រីរបស់ខ្ញុំគាត់មានភ្នែកពត់ថ្នោត They don't have ឬមួយក៏ they haven't got long sharp nose អញ្ចឹងពួកគេអត់មានច្រមុះស្រួចទេអញ្ចឹងពួកគេទាំងអស់គ្នាអត់មានច្រមុះស្រួចទេអញ្ចឹងយើងអាចប្រើប្រាស់ they don't have ក៏បានយើងប្រើប្រាស់ haven't got ក៏បានអូខេតោះឥឡូវយើងក៏លេខទៅមើលរបៀបនៃការប្រើប្រាស់មួយទៀតថាតើ have ឬមួយក៏ have got គឺគេប្រើដើម្បីអីទៀតអញ្ចឹង have and have got we use it to say that we are not feeling well មានន័យថាយើងមានអារម្មណ៍អត់ស្រួលខ្លួនក៏យើងអាចប្រើប្រាស់ពាក្យ have ឬមួយក៏ have got បានដែរអញ្ចឹងយើងក៏លេខទៅមើលឧទាហរណ៍ I have a headache ឬមួយក៏យើងអាចនិយាយបានថា I have got a headache ខ្ញុំឈឺក្បាលអញ្ចឹងគឺយើងអាចប្រើប្រាស់ពាក្យ have ឬមួយក៏ have got ដើម្បីបង្ហាញថាយើងអត់ស្រួលខ្លួនអញ្ចឹងពាក្យ headache ហ្នឹងគឺមានន័យថាឈឺក្បាលអូខេតោះឥឡូវអ្នកទាំងអស់គ្នាក៏លេខទៅមើលការប្រើប្រាស់ដែលជាការប្រើប្រាស់ចុងក្រោយកន្លែងនេះគឺថាគេអាចប្រើប្រាស់ have បានប៉ុន្តែគេអត់ប្រើប្រាស់ have got ទេអ្នកទាំងអស់គ្នាចាំណាអញ្ចឹងគេថាប្រើប្រាស់ have បានមិនប្រើប្រាស់ have got ទេលុះត្រាតែ have ហ្នឹងto talk about meals a bath a shower a wash or holiday something like this អញ្ចឹងគេថាយើងប្រើប្រាស់ have ហ្នឹងអត់ប្រើប្រាស់ have got គឺដើម្បីនិយាយអំពីការញ៉ាំអាហារការងូតទឹកការសម្អាតអីជាដើមហើយមួយទៀតគឺគេបង្ហាញអំពីថ្ងៃឈប់សម្រាកជាដើមអញ្ចឹងខ្ញុំឧទាហរណ៍មើលខាងក្រោម I have a good holiday អូខេខ្ញុំមានថ្ងៃឈប់សម្រាកមួយដែលវាល្អមែនតើសម្រាប់ខ្ញុំដល់ពេលមួយទៀតខ្ញុំដាក់ថា I have got a good holiday អញ្ចឹងកន្លែងហ្នឹងខ្ញុំសូមខ្វែងដោយសារតែយើងអាចប្រើប្រាស់ have got បានទេប៉ុន្តែយើងអាចប្រើប្រាស់ have ជំនួសវិញអញ្ចឹងការប្រើប្រាស់ទាំង4ខាងលើហ្នឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចយករបៀបនៃការប្រើប្រាស់យកទៅបង្កើតជាប្រយោគដើម្បីយកទៅនិយាយឬមួយក៏យកទៅសរសេរបានហើយក៏សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះសូមអ្នកទាំងអស់គ្នាជួយគាំទ្រដោយចុច Subscribe ទៅលើ YouTube Channel របស់ខ្ញុំ KH English Class ហើយកុំភ្លេចចុច Follow Facebook Page របស់ខ្ញុំដែលមានឈ្មោះថាប៊ុនលេងយៀនសូមអរគុណសូមជម្រាបលាជួបគ្នាឱកាសក្រោយ